ខ្ញុំឈ្មោះដើមឈ្មោះជាណាពីតូចឈឺច្រើនណាស់បានជាប់ឈ្មោះជាហ្នឹងបាទហើយជាអ្នកកូនកសិករនៅឃុំអង្គព្រះស្រុកវត្តភ្នំខេត្តព្រៃវែងបាទពីតូចជាក្មេងដែលដើរឃ្វាលគោនៅតូចតូចឃ្វាលគោជាមួយមិត្តភក្តិជាច្រើនមានបងប្អូនគឺប្រុសស្រីខ្លះស្រីម្នាក់ឯប្រុសទាំងអស់ប្រុសបងគឺបងឌីសវីហៅអែលគាត់ជាកូនច្បងគេបំផុតនៅឃុំអង្គព្រះស្រុកវត្តភ្នំខេត្តព្រៃវែងនឹងគាត់មានចំណិតវិវត្តច្រើនអភិវឌ្ឍច្រើនណាស់គាត់អាយុ20បានគាត់មកបួសគាត់មកបួសគាត់គ្មានអីទេគាត់ចេញសង្វាតមិនឲ្យឪពុកម្ដាយដឹងទេគឺចេញមករៀននៅវត្តកំពូងវត្តកំពូងនៅក្បែរកំពង់ស្នេហ៍យើងនេះរៀនបាលីមនុស្ស20ហើយមករៀនបាលីរៀនបាលីហើយបានចេញពីវត្តកំពូងទៅនៅវត្តព្រែកចក្រានលើព្រែកចក្រានហៅព្រែកសណ្ដែកយើងសប្តាហ៍ថ្ងៃនេះបាទចេញពីវត្តព្រែកសណ្ដែកមកបានមកវត្តសារាវ័នមកនៅវត្តសារាវ័នមករៀននៅភ្នំពេញរៀនបាលីនៅភ្នំពេញពេលនោះហើយគាត់បានមានគំនិតមួយគឺយកខ្ញុំមកនៅជាមួយដើម្បីបានរៀនសូត្របាទខាងស្រុកស្រែការគេមិនសូវបានគ្មានសាលាគ្មានអីទេជំនាន់នោះមានតែនៅតាមវត្តតាមអារាមអីចេះកចេះខចេះអានតិចតួចហ្នឹងដូច្នេះគាត់ចង់ឲ្យខ្ញុំមករៀនគាត់សុំឪពុកម្ដាយខ្ញុំឪពុកខ្ញុំនេះបាទគាត់បាទគាត់មិនឲ្យទេខ្លាចកូននឹងពិបាកគាត់មានរហូតដល់គាត់បន្ទោសថាបើកូនឯងតស៊ូពិបាកពិបាកម្នាក់ឯងទៅកុំយកប្អូនទៅពិបាកជាមួយទៀតនឹងជាសម្ដីបើឪពុកគាត់ស្រឡាញ់កូនគាត់ខ្លាចកូនតូចវាលំបាកមកប៉ុន្តែយូរទៅគាត់ដោយការទទូចពីគាត់ខ្លាំងខ្ញុំក៏បានការអនុញ្ញាតឲ្យមករៀនជាមួយគាត់នៅវត្តសារាវ័ននេះគាត់លេខ24ខាងក្រោយព្រះវិហារបាទអ្នកដែលរស់នៅក្នុងវត្តបច្ចុប្បន្ននេះវាមាននៅឃើញនៅសល់ម្នាក់គឺជ័យចាបនឹងឯងទីប្រឹក្សានៅព្រះបរមរាជវាំងនេះហើយពេជ្រទុំកវលអីសអ្នកនៅរស់នៅជាមួយគ្នាទាត់បាល់ទាត់សីជាមួយគ្នានៅតាមព្រះវិហារអសចំនួនចំនួនគ្នាហើយពេជ្រទុំកវលស្លាប់ហើយបាទការរៀនសូត្រក៏មានការលំបាកដែរបាទព្រោះខ្វះខាតច្រើនណាស់បាទភ្លើងទាំងភ្លើងទាំងទឹកទាំងអីបាទពេលទឹកហ្នឹងគឺត្រូវពីដើមមានមិនមានម៉ាស៊ីនចូលទៅតាមកុដតាមវត្តតាមអីទេគឺត្រូវចេញមកយកនៅខាងក្រៅនេះពេលយប់ហ្នឹងមកយកធុងយកថាំងយកប៉ោតអីយកមកដាក់តកទុយគ្នាដើម្បីយកទឹកទៅប្រើប្រាស់មានការលំបាកនៅកន្លែងសម្រាមអីគឺគ្មានកន្លែងឡានដឹកអីដោយសពថ្ងៃហ្នឹងទេសម្រាមអីយើងទុកញុកព្រះវិហារហ្នឹងទៅខឿនខឿនហ្នឹងមានរូងនៅខាងក្នុងហ្នឹងងងនេះចាក់ទៅក្នុងក្រោមព្រះវិហាររូងបាទនៅក្រោមព្រះវិហារហ្នឹងបាទនៅនេះគឺខ្ញុំបានឲ្យទីទៅឲ្យធ្វើជីជាតិថ្មីក្នុងអាយុ12ឆ្នាំខ្ញុំមកដំបូងអាយុ12ឆ្នាំបារាំងវាអត់ឲ្យចូលរៀនទេបារាំងវាចាំបាច់អាយុ6ឆ្នាំ1ឆ្នាំអត់ឲ្យចូលរៀនអញ្ចឹងបានបងលីសូវីហៅអែលនេះគាត់ខិតខំធ្វើជីជាតិថ្មីពីដើមគ្រប់គ្នាធ្វើអញ្ចឹងអាយុច្រើនបើបន្ថយមកអាយុ6ឆ្នាំបានឲ្យចូលរៀនអញ្ចឹងខ្ញុំអាយុ12ឆ្នាំបានចូលរៀនប៉ុន្តែអាយុពិតប្រាកដ12ឆ្នាំតែអាយុចូលរៀន6ឆ្នាំបាទទៅចូលរៀននៅសាលាអមសាលាគ្រូវិជ្ជាជាន់ខ្ពស់ក្បែរវិមានឯករាជ្យរាល់ថ្ងៃនេះហើយគេឲ្យរៀបចំសាលាឡើងដើម្បីអនុវត្តគ្រូមុនចេញទៅបង្រៀននៅក្រៅបាទនៅក្នុងវត្តសារាវ័ននេះវា មានកូនសិស្សលោកច្រើនដែរហើយពិសេសគឺអនុស្សាវរីយ៍ច្រើនណាស់នៅតាមវត្តនេះបាទមានការខ្វះខាតមានការលំបាកអីច្រើនហើយបងសុវីនឹងក៏គាត់ជាអ្នករៀនសូត្រគាត់ជាអ្នកបដិបដាលបងប្អូនជីដូនមួយអ្នកស្រុកអ្នកអីមកនៅជាមួយគាត់នៅវត្តហ្នឹងហើយគាត់ស្គាល់កាលនោះគាត់ខំរកអូសរកអីគាត់ទៅរៀនខ្លួនគាត់ផងគាត់មិនបានចិញ្ចឹមក្មេងៗនឹងផងបាទបាទបងប្អូនច្រើនណាស់ដែលបានបាទបុណ្យស័ក្តិបានការងារក្នុងរដ្ឋនឹងច្រើនដោយសារគាត់នឹងឯងហើយពីតូចនេះគឺខ្ញុំមនុស្សមិនសូវចេះខូចគេទេបាទច្រើនតែតែនៅស្ងៀមស្ងាត់ជាងគេហើយពីដើមវាពីវត្តរាវ័នចេញទៅវត្តអណ្ណាឡោនឹងមានផ្លូវឌឿងហែមមួយហើយអមផ្លូវឌឿងហែមសុទ្ធតែកន្លែងដែលគេដាក់ដែកអាពួកអេចាយអេចាយទាំងអស់បាទតាមនឹងរហូតទៅហើយអត់មានប្រគួនមានអីប្រគួនមានប្រគួនកដាលផ្លូវនោះមានពីផ្លូវ